លោកបណ្ឌិតយ៉ាងពៅបានបញ្ជាក់ថាការប្រាស់ព្រំទឹកជាទំនៀមទម្លាប់មានក្នុងសង្គមខ្មែរយូរមកហើយតែការបាញ់ទឹកដោយកំភ្លើងបាញ់ទឹកឬគប់ទឹកមិនមែនជាវប្បធម៌ខ្មែរនោះទេ យោងតាមក្តីពិភាក្សាពីប្រប័យនេះទំនៀមទម្លាប់មួយចំនួននៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរកាលពីព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2024លោកបណ្ឌិតយ៉ាងពៅបានមានប្រសាសន៍ថាការប្រាស់ប្រំទឹកជាទំនៀមទម្លាប់មាននៅក្នុងសង្គមខ្មែរយូរមកហើយតែការបាញ់ទឹកដោយការក្លែងជួបបាញ់ទឹកឬគប់ទឹកមិនមែនជាវប្បធម៌ខ្មែរនោះទេនៅក្នុងអរិយធម៌ខ្មែរយើងទឹកត្រូវបានប្រើប្រាស់សម្រាប់ការប្រាស់ប្រំទឹកសម្រាប់ ឲ្យពោចេយបណាលភិបត្រចៈត្រជុំខ្មែរយើងមានពិធីស្រង់ព្រះហើយការស្រោចទឹកនៅក្នុងពិធីបន់ជោឆ្នាំខ្មែរក៏វិវត្តចេញពីទំនៀមទម្លាប់ស្រង់ព្រះនេះដែរពិធីស្រង់ព្រះច្រើនធ្វើនៅក្នុងតាមវត្តអារាមដោយប្រៃទឹកដែលស្អាតមានការបាញ់ទឹកអប់ឬទឹកអប់ដោយផ្កាឈូកឬផ្កាមលីមានក្លិនក្រអូបសម្រាប់ស្រោចប្រោះព្រំដល់ព្រះពុទ្ធបដិមា រីឯលោកស្រីបណ្ឌិតជាវ៉ាន់ឌីបានបញ្ជាក់ថាការលេងទឹកស្រោចឬប្រោះព្រំទឹកនេះមិនមែនទៅបតែកើតមាននៅក្នុងសង្គមខ្មែរយើងនោះទេនៅពេលចូលឆ្នាំថ្មីការប្រោះព្រំទឹកគឺដើម្បីជម្រះនៅឧបទ្រពចង្រៃដែលមានពីឆ្នាំចាស់នឹងបានសេរីសុស្ដីនៅក្នុងឆ្នាំថ្មីមួយយ៉ាងវិញទៀតនៅក្នុងវប្បធម៌ខ្មែរគេប្រារព្ធទឹកសម្រាប់ប្រារព្ធពិធីស្រង់ព្រះនៅតាមវត្តអារាម នឹងប្រើសម្រាប់ស្រង់ព្រះនៃតាមកេះហឋាន ហើយនេះມັນកំណត់ត្រឹមតែសេចក្តីគឺប្រើទូលាយដល់សេចក្តីចិត្តខាងមិត្តភក្តិហើយត្រូវការអនុញ្ញាតពីសមីខ្លួនលោកស្រីបណ្ឌិតជាវ៉ាន់ឌីបានបញ្ជាក់ថាទុំលៀមទំលប់ផ្នែកយើងល្អប្រពៃណាស់មុននឹងស្រោចស្រពជូនឪពុកម្តាយចាស់ទុំឬញាតិមិត្តគបបីតែងត្រូវសុំការអនុញ្ញាតពីមុនសិនទើបស្រោចជីក្រោយជាមួយគ្នានេះដែរក៏មានទំនៀមទំលប់ស្រង់តឹក នៅពេលមានពិធីដង្ហែព្រះនៅក្នុងភូមិឆ្លួតទៅកាន់ទីវត្តអារាមដោយប្រជាពលរដ្ឋមានរៀបចំដាក់ពីងឬធុងទឹកនៅមុខផ្ទះຕົកសម្រាប់ព្រះសង្ឃនិមន្តមកស្រោយទឹកជូនពុជ័យដល់អ្នកចាប់ផ្ទះឬងៀតមិត្តខាងនៅតាមភូមិតាមផ្លូវជាហូហែ តាមបែបជំនឿនៅក្នុងសង្គមខ្មែរយើងប្រជាពលរដ្ឋក៏អាចអញ្ជើញទៅវត្តអារាមនិមន្តព្រះសង្ឃស្រោចទឹកលើករិស្សីគ្រូខ្មែរបុរាណក៏បានប្រើប្រាស់ការស្រោចទឹករំដាស់គ្រូដល់អ្នកមានជំនឿឬទៅរកការព្យាបាលឬទូទីជាហោរហែដែលឡែកនៅក្នុងគ្រួសារខ្មែរយើងឪពុកម្ដាយជីដូនក៏ធ្លាប់បានប្រចាំពិធីស្រោចទឹកឲ្យពលដល់កូនកូនបានដូចគ្នា លោកបណ្ឌិតយ៉ាងពើបានបញ្ជាក់ដែរថាការបាញ់ការជះឬការគប់ទឹកអាចប៉ះពាល់ដល់សុវត្ថិភាពអ្នកធ្វើដំណើរដូចនេះគួរពិចារណាឡើងវិញដោយសារការប្រើកំភ្លើងបាញ់ទឹកឬការគប់ទឹកដល់អ្នកដំណើរក្រំតែជាទំនោរបាត់ថ្មីនៅក្នុងសង្គមរងអធិបតេយ្យពីប្រទេសជាខាងដែរផ្អែកទៅលើទស្សនវិជ្ជាសុវត្ថិភាពជាសំខាន់លោកបណ្ឌិតយ៉ាងពើស្នើដាក់អញ្ញាធិបតេយ្យកប៣រៀបចំកំណត់ទីតាំងច្បាស់លាស់សម្រាប់ ការលេងទឹកនៅពេលចូលឆ្នាំថ្មីខါមុខនេះនៅក្នុងត្រង់ត្រីមួយដែលមិនប៉ះពាល់ដល់សុខភាពអ្នកធ្វើដំណើរ